អបអរសាទរថ្ងៃជោគជ័យយាខែមរាគ្រប់គ្នាសប្បាយពេកក្រៃ29វិច្ឆិកាមហាថ្លាថ្លៃថ្ងៃចុងបញ្ជីនៃក្បាច់គុណល្បុកកតាមេនៃក្បាច់គុណពូកែខ្លាំងខ្លាបានកត់ឆ្លាក់ចាប្រាំងប្រាសាទថ្មតទួលស្គាល់ពិតអង្គការយូនីសកូបានដាក់បញ្ចូលពីទេកភ័ណ្ឌអរូបពេជ្រគុណល្បុកកតោលេងធ្លោសាយសងព្រមទើកេឈ្មោះពីរួងល្បាញល្បី2022ចាជាសក្ខីប្រតិកភណ្ឌរូបបីសម្បត្តិមនុស្សសជាតិវប្បធម៌កម្ពុជាអត់ដងអត់ដំកេតនាមភពផងប្រជាជ្រូតជ្រាបចុះបេតិកភណ្ឌរាសាថែមទៀតសម្បត្តិមនុស្សជាតិវប្បធម៌អង្គរូបពេជ្រគុណល្បុកកតោលេងធ្លោសាយសងព្រមទើកេឈ្មោះពីរួងល្បាញល្បី2022ចាជាសក្ខីប្រតិកភណ្ឌរូបបីសម្បត្តិមនុស្សសជាតិវប្បធម៌កម្ពុជាអត់ដងអត់ដំកេតនាមភពផងប្រជាជ្រូតជ្រាបចុះបេតិកភណ្ឌរាសាថែមទៀតសម្បត្តិមនុស្សជាតិវប្បធម៌អង្គរូបពេជ្រ